អាងប្រវត្តិកម្មទឹកខ្វក់ទី3តម្លៃ20លានដុល្លារនៅខេត្តប្រាសេណូនឹងដាក់ឲ្យដំណើរការនៅដំណាក់ឈរមានទី1អាងប្រវត្តិកម្មទឹកខ្វក់ទី3តម្លៃជាង20លានដុល្លារគ្រោងនឹងដាក់ឲ្យដំណើរការនៅដំណាក់ឈរមានទី1ឆ្នាំ2023នេះស្របនឹងអាងប្រវត្តិកម្មទឹកទី1និងទី2បានដាក់ដំណើរការរួចហើយលោក Literati នាយកប្រធានប័ត្រនៃក្រុមហ៊ុន Exter Technology ដែលជាក្រុមហ៊ុនអភិវឌ្ឍលើអាងប្រវត្តិកម្មទឹកកកនេះបានដឹងនៅព្រឹកថ្ងៃទី25ខែមេសាថាអាងប្រវត្តិកម្មទឹកកកដែលរដ្ឋាភិបាលបានប្រកាសសិទ្ធិដល់ក្រុមហ៊ុនរបស់លោកក្នុងការអភិវឌ្ឍអាងប្រវត្តិកម្មទឹកកកនៅក្នុងខេត្តប្រាសៀន។អាងប្រវត្តិកម្មទឹកកកនេះនឹងត្រូវយកទឹកកកដែលប្រប្រាស់រួចមកចម្រោះរួចទៅបង្ហោតទៅសំណំដែលវានឹងជួយបរិស្ថានបានច្រើន។ ពលអោចស្នេហសម្បត្តិកម្ពុជារាជសារសម្ពរសានលោកបានបន្ទទទៀតថាអាងប្រព្រឹត្តកម្មទឹកកង្វក់ទី3នេះអាចមានសមត្ថភាពក្នុងការចម្រោះទឹកកង្វក់បានប្រមាណជា20000មេតគូបក្នុងមួយថ្ងៃខណៈដែលាងប្រព្រឹត្តកម្មទឹកកង្វក់ទី2មានសមត្ថភាពប្រមាណជា7200មេតគូបប៉ុណ្ណោះក្នុងមួយថ្ងៃ លោកឧបនតតិថាអាងព្រឹត្តិកម្មទឹកកខ្វក់ទី3នេះអាចຈັດទុកជាកម្រងដ៏ធំជាងគេនៅលើពិភពលោកដែលປັບປາប្រព័ន្ធវិជាទំនើបចុងក្រោយគេដោយបច្ចេកវិទ្យានេះມັນຕອນມີប្រទេសណាបានធ្វើដល់ឡៅទេលោកឧបដ្ឋាតិថាតាមបັດເຕើអាងព្រឹត្តិកម្មទឹកកខ្វក់នេះគឺមានສារៈសំខាន់ណាស់ពីព្រោះថាទឹកដែលປັບປາມັນត្រូវបង្ហូរចោលសមុទ្រព្រាមព្រាមនោះទេពោលគឺត្រូវឆ្លងកាត់ចម្រោះឲ្យស្អាតសិនទើបវាមិនប៉ះពាល់ដល់បរិស្ថាន ហើយការថ្លៃចំណាយលើការចម្រោះទឹកខ្វក់នេះគឺត្រូវចំណាយគុណដល់ពីនៃថ្លៃផលិតទឹកស្អាតទៅទៀតហើយនៅប្រទេសរាជចម្បានដែលពលរដ្ឋមានការយល់ដឹងត្រូវចំណាយលើថ្លៃបង្ហូតទឹកកខ្វក់ដោយនឹងថ្លៃប្រາប្រាស់ទឹកស្អាតដែរលោកឡង់ដៃម៉ងអ្នកអំពីសាលាខេត្តប្រាសេនុបានមានប្រសាសន៍ផងដែរថានៅពេលអនាគតពលរដ្ឋនោះនៅខេត្តប្រាសេនុត្រូវចំណាយថ្លៃលើការបង្ហូតទឹកកខ្វក់ចេញពីផ្ទះផងដែរ កាកេណេឌីថ្លៃចំណាយលើការបង្ហូតទឹកកខ្វក់នោះគឺមានន័យថាគាត់ប្រាស្រ័យទឹកស្អាតកាន់តែច្រើនគាត់ក៏ត្រូវចំណាយលើការបង្ហូតទឹកកខ្វក់ក៏ច្រើនហើយអាញាធននឹងចុះបញ្ចុះពលរដ្ឋឲ្យយល់ដឹងពីបរិស្ថាននិងចូលរួមក្នុងការថែរក្សាបរិស្ថាន